នៅភូមិចកាច់ យកពីដបមក ឃុំចកាច់ ស្រុកបាភ្នំ ខេត្តព្រៃវែង ប្រហូតចេញពីកពីត្រកូលកសិករស្រែចម្ការ កុមារីញ៉ែមកំហោខិតខំប្រឹងប្រែងព្យាយាមតស៊ូសិក្សារៀនសូត្រផង ជីវិតជួយការងារស្រែចម្ការឪពុកម្ដាយផង។ ឧបាសិកាញ៉ែមកំហោជាកូនទី2ក្នុងចំណោមកូនស្រី2នាក់របស់លោកតាញ៉ែមអុក និងលោកយាយក្លែម។ ក្នុងយុវវ័យ យុវតីញ៉ែមប្រាគឺជាសិស្សឆ្នើមនៅសាលាជាតិកាច់បាក់លុងជាសម័យនោះ បានចំខ្លួនគូស្វាមីព្រះជាគំរូឧបាសកជារូបបច្ចុប្បន្ន។ ឧបាសកបានទទួលកម្មតាំងពី10ឆ្នាំមុន ក្នុងអំឡុងឆ្នាំ1964រហូតមកដល់ឆ្នាំ1985 លោកទាំងពីរបានបង្កើតបុត្រាបុត្រី5នាក់ ប្រុស3 ស្រី2នាក់ តែអនិច្ចាកូនស្រីម្នាក់បានលាចាកលោកនៅក្នុងសម័យប៉ុលពតនាឆ្នាំ1977 ដោយសោកសៅជាទីបំផុត។ ឧបាសិកាញ៉ែមកំហោនិងស្វាមីបានឧបជាតស៊ូជំនះរាល់ការលំបាក ដើម្បីចិញ្ចឹមបីបាច់ថែរក្សាកូនកូនជាទីស្រឡាញ់ទាំងអស់គ្នា។ មកទល់នឹងពេលនេះ ឧបាសិកាទទួលបានកូនប្រសា3នាក់ ចៅខុស3នាក់ និងចៅស្រីចំនួន7នាក់។ នៅក្នុងមុខរបរទទួលរកស៊ីទទួលទានរាល់ថ្ងៃ ក្នុងការប្រស័យតាក់ទងក្នុងសង្គមជុំវិញបងប្អូនញាតិមិត្តជិតឆ្ងាយ ឧបាសិកាតែងតែទទួលបានការគោរពរាប់អានគ្រប់ទិសទីពីញាតិមិត្តជិតឆ្ងាយទាំងអស់ បើក្តីគោរពស្រឡាញ់ពីគ្នាទៅវិញទៅមក។ វិស័យរបស់ឧបាសិកាញ៉ែមកំហោចូលចិត្តបនដាក់ទៀនដោយទឹកចិត្តស្មោះសរទាំងនោះ និងសត្វគ្រប់ប្រភេទ។ គាត់ជាមនុស្សចូលចិត្តដាំដំណាំគ្រប់ប្រភេទ រស់នៅជាមួយនឹងបរិស្ថានធម្មជាតិដ៏ស្រស់បំព្រង។ ក្តីអាណិតស្រឡាញ់ដល់របស់ឧបាសិកាបានដិតជាប់នៅក្នុងបេះដូង និងស្នាមញញឹមដល់កូនចៅបងប្អូនជាមិត្តជិតឆ្ងាយទាំងពួងគ្រប់គ្រប់គ្នា។ ក៏ប៉ុន្តែរយៈពេល2ឆ្នាំចុងក្រោយនេះ ឧបាសិកាញ៉ែមកំហោបានចាប់ផ្ដើមមានរោគទាបជាតិចូលមកទីដោយជារៀបជាទី ទោះបីជាកូនចៅខិតខំប្រឹងប្រែងជួយព្យាបាលថែទាំជាប្រចាំយ៉ាងណាក៏ដោយ ក៏មិនអាចទប់ទល់រារាំងជាមួយនឹងច្បាប់ធម្មជាតិកើតចាស់ឈឺស្លាប់បានឡើយ។ រហូតមកដល់វេលាម៉ោង8:55នាទីល្ងាច ថ្ងៃអង្គារ10រោច ខែចែក ឆ្នាំម្សាញ់សករាជពុទ្ធសករាជ2563 ត្រូវនៅថ្ងៃទី22ខែមេសា ឧបាសិកាញ៉ានកំហោបានទទួលអនិច្ចកម្មទាំងក្តីអាល័យពីកូនចៅញាតិមិត្តទាំងអស់ ក្នុងជំនាន់អាយុ81ឆ្នាំ។ លោកបានលាយើងទាំងអស់គ្នាដោយមានថ្ងៃវិលវិញទេ។ ជាថ្មីម្ដងទៀត តាំងនាមឲ្យក្រុមគ្រួសារនៃសពអាបាសកាញ៉ាំហោកូនចៅទាំងអស់ ខ្ញុំសូមគោរពថ្លែងអំណរគុណអំណរព្រះគុណចំនួនព្រះសង្ឃគ្រប់ព្រះអង្គ ហើយឧត្តមលោកជំទាវ អស់លោកលោកស្រីទាំងអស់ដែលបានចូលរួមជាកិត្តិយសក្នុងពិធីបុណ្យសពដ៏ផលអរិយនាពេលនេះ។ មួយគ្នានេះ ក៏សូមបបវរសួស្តីជូនដល់ឯកឧត្តមលោកជំទាវ អស់លោកលោកស្រីទាំងអស់ សូមជួបតែពុទ្ធពរទាំង5ប្រការ គឺអាយុវណ្ណៈសុខៈពលៈកំបីជាតិទៀតឡើយ។ ជាមួយគ្នានេះ ក៏សូមខន្តីអភ័យទោសរាល់ការទទួលស្វាគមន៍ញាតិមិត្ត ឯកឧត្តមលោកជំទាវ ញាតិមិត្តទាំងអស់បានបំសំកំណត់ដល់ប្រការណាមួយ សូមមេត្តាខន្តីអភ័យទោស សូមអរគុណ។ បានអបាទ សូមការអនុញ្ញាតគ្រប់អរគុណលោកស្រីចំពោះចុងក្រោយបានអាននៅជីវប្រវត្តិ ទាំងខ្លោចរបស់ឧបាសិកាទៅសូម